គាត់ទៅគាត់ថាគាត់ប្រាប់ហ្នឹងណាហើយដោយគាត់និយាយអញ្ចឹងដល់ហើយគាត់នេះទៅគាត់ថាហូបឆ្នាំទៅត្រូវហើយហ្នឹងហើយហ្នឹងហើយ40សួស្តីមិត្តភក្តិបងប្អូនចាថ្ងៃនេះខ្ញុំមកថត pre wedding របស់កូនកំមុំខាត់ឃីមចាសម្អាងការខាត់ឃីមកូនកំឡោះនិងកូនកំមុំចាថតគាត់ការខែ11នេះឯងហើយគាត់អ្នកភូមិផងលបងជាមួយនឹងអ្នកនៅលូ5ហ្នឹងណាហ្នឹងហើយចែលីគាលីគាណាឥឡូវកូនកំមុំគាត់ការឯងចាហើយការផាត់មុខធ្វើសក់ហ្នឹងគឺថាលីម៉ាហើយនឹងអូណា make up ហ្នឹងហើយហើយនេះបងប្រុសរបស់កូនកំមុំចា hello នេះកូនកំឡោះអូខេសែមួយសែមួយសែមួយចាជួយផ្សព្វផ្សាយផងថាខាត់សុខីមានសម្អាងការអញ្ចឹងណាចាហើយនេះក្រុមការងាររបស់យើងទៀតចាកាត់ឡើងទៅលើស្ពានហើយម៉ាក់ចាហើយក្រុមការងាររបស់នៅនេះស្អាតណានៅពេញហួនចាហើយអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនចាអរគុណច្រើនអូនអើយអរគុណចាកាត់តញូកាត់សក់ហ្នឹងឯងនេះក្រុមការងារខ្ញុំចាខាង brand brand name HD ហ្នឹងគាត់មករៀបចំថតខេហេឡូចាហើយចង់ប្រាប់បងប្អូនថាបើសិនជាបងប្អូនចង់តែថត Pre-wedding ក៏មានទទួលដែរណាមិនមានតាចាមិនមានតាតោះយកសម្អាងការបានថតបានទេខ្ញុំចង់ឲ្យបងប្អូនថាបើបងប្អូនចង់ថតៀបដូចថាចង់គ្រាន់តែថតឲ្យខ្ញុំតែងឲ្យថតអីចឹងអាហ្នឹងក៏ថតឲ្យបានដែរអត់អីទេពួកខ្ញុំចង់មិនមែនរើសការងារទេទៅយកឆាតទៅបងតិចណាណាឆាតពណ៌ខ្មៅអាអូនចាឆាតពណ៌នេះបងហ៎ថាប្រាំងយកទៅមួយអើចាំមិនថាចានេះសុគ្រាសចាសុគ្រាសខាងផ្នែកហ្នឹងហើយរត់ការខាងផ្នែករត់ការហេឡូចាមើលកូនកំមុំម្ដងទៀតហ្នឹងហើយណាមើលចា hello បងប្អូនចាឥឡូវខ្ញុំកំពុងតែថតសម្អាងការចាថតសម្អាងការខាត់សុខឃីមហ្នឹងណាហ្នឹងហើយនៅម្ដុំម្ដុំយើងពេញហួតហ្នឹងចាហើយឥឡូវហ្នឹងកំពុងតែនេះបងប្រុសនេះខ្លាំងជាងជាងថតទៀតនេះចាមកលៀនប៉ោះហើយមកលៀនប៉ោះហើយចាឥឡូវគឺយើងចង់និយាយលេងពីនេះពីនោះចារំដល់កូនកន្លោះកូនម្មគាត់ថតណាចង់និយាយលេងថាក្រុមការងាររបស់ខ្ញុំអត់បាច់ទទួលតលថាបងប្អូនត្រូវការរៀបដូចថាត្រូវការតាំងសម្អាងអីទេតាអត់សម្អាងក៏ថតបានដែរក៏ក្រុម brand name ហ្នឹងចាហើយបើសិនយកតាំងសម្អាងទៀតក៏ល្អដែរចាមកចាប់មកចាប់អរគុណច្រើនចាអូប៉ិនណាស់ចេះហេងអូសមុខជាជេរឡើងខ្ចីទៀតចេះថាចាំចេះហេងទេចេះហេងខ្ចីជាងយល់ទេចាឥឡូវហ្នឹងនៅនេះនៅពេញហួតនេះស្អាតតែកន្លែងគេនេះស្អាតមែនទេហើយហើយនៅចិត្តមិនពេញទេណាណាមើលនេះបងប្អូនមើលនេះស្ពាននេះដូចយើងនៅសម័យទៅឃើញដូចនៅស្រុកគេអញ្ចឹងមើលនេះផ្ទះនៅមាត់បឹងអីចឹងណាចាហើយនេះទៀតអូខេមើលមើលបងប្អូនមើលមើលស្អាតណានៅក្នុងពេញយើងហ្នឹងនៅនៅពេញហួតអូននៅចានៅពេញហួតពេញនៅពេញហួតបឹងស្នោចាពេញហួតបឹងស្នោមើលមើលហើយនៅស្រុកគេអត់ចាពេលដែលយើងមកអញ្ចឹងបានយើងដឹងថាអូតាមពិតនៅពេញយើងស្គាល់មិនតាន់អស់ផងហ្នឹងខ្ញុំទៅលើកទី1ដែរនេះកន្លែងនេះស្អាតមែនតើអ្នកបងប្អូនមើលទៅទឹកប្រភេទនៅក្រៅខ្ញុំហ្នឹងឃើញទេចាទឹកប្រភេទនៅក្រៅហ្នឹងគឺស្អាតហើយបើយើងក្លែកមកខាងនេះវិញដូចនៅម្ដុំម្ដុំខ្ញុំសម័យទៅមកពីខ្ញុំធ្លាប់ទៅខ្ញុំធ្លាប់ទៅនេះខ្ញុំធ្លាប់ទៅស្វីស
ទៅអាឡម៉ង់អីចឹងណាដូចនៅអាឡម៉ង់អញ្ចឹងទស្សនភាពអញ្ចឹងដូចនៅអាឡម៉ង់ដែរហ្នឹងហើយស្អាតតម្លៃអូនណាតម្លៃបបងមកចប់3000ប៉ុន្តែគាត់ថាហ្នឹងនៅក្នុងពេញណាមកចប់3000ហ្នឹងតម្លៃលេខ2អូនមកចប់3000ហើយបើសិនមានឱកាសទៀតថែម2000ទៀតអូនហ្នឹងកន្លែងក្រុមការងារបងអញ្ចឹងសួស្ដីបងសុខសប្បាយអត់អរគុណអរគុណសុខសប្បាយបងដានីស៊ូបាយបងឯងយូរហើយនេះអត់ទាន់មានលុយទៅធ្វើមាសទៀតជាងមាសចាអ្នកលក់មាសនៅផ្សារចាស់អរគុណអរគុណខ្ញុំកាត់សក់នឹងដោយសារអីដោយសារនឹកឃើញតែចេះនឹកឃើញថាបើសិនជាឧទាហរណ៍ថាយើងនៅតែដដែលដដែលវានៅតែដដែលដដែលខ្ញុំអត់បានបដូរ style អីផងចាយ៉ាងម៉េចដែរអូនមានអារម្មណ៍មិនដែរពេលបងអូនរៀបអពាហ៍ពិពាហ៍ឲ្យបានថត pre wedding អញ្ចឹងអត់មានអីសម្រាប់ចិត្តថ្ងៃនេះបងប្រុសកូនកលាននេះអត់តន់ការខ្លួនឯងផងអត់ហងចាអត់តន់ការខ្លួនឯងផងសម្រាប់ចិត្តប៉ុណ្ណឹងឯងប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 ្រុសបកកូនកំមុំហ្នឹងហើយដល់រៀនចប់សិនរៀនចប់សិនណាអូខេប្រហែលឆ្នាំទៀតយកប្រពន្ធ3ឆ្នាំទៀតអូយូរទៀតអញ្ចឹងចាំតែសម្អាងបងអត់បាត់ទេហ្នឹងហើយនៅដដែលហ្នឹងហើយហ្នឹងហើយអូខេឥឡូវកូនកលាស់មួយឥឡូវសុំសួរកូនកលាស់មានអារម្មណ៍មិនដែរអូនបាយសบายចិត្តណោះបានប្រពន្ធណាមិននឹកស្មារតីបានប្រពន្ធស្អាតចឹងណាចិត្តបានប្រពន្ធណាចិត្តហើយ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 នេះតាណាតំណងសង្ស័យមកដោលុយញឹកញាប់ហ្មងយ៉ាងមកទៅនេះនេះកូនកំមុំកូនកំមុំហ្នឹងគេណែដោលុយហ្នឹងហើយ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 តោះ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 អូខេឥឡូវតោះទៅមើលសកម្មភាពទៅមើលសកម្មភាពកូនកលាស់កូនកំមុំគាត់ថតហ្នឹងហើយអូខេឥឡូវទៅមើលសកម្មភាពគាត់ឥឡូវសួរជាងផាត់មុខមួយសិនមកជាងផាត់មុខឥឡូវមិនដែរចាតំណេច្រើននៅខែនេះបានហៅហៅបានហៅបានហើយបានអរគុណទីណាដែលផ្ដល់ការងារឲ្យហ្នឹងហើយនេះលីម៉ាចាអឺជាងផាត់មុខអត់មានរើសទេថាណាគឺថាយើងអាចកំងបានបងប្អូនកំងទៅឥឡូវពេញចិត្តលីម៉ាគឺថាលីម៉ាទៅពេញចិត្តណាចាខាត់ក៏ណាចាខាត់ទៅពេញចិត្តអ្នកផ្សេងទៀតក៏អ្នកផ្សេងទៅមានច្រើនជាងប៉ុន្តែឥឡូវហ្នឹងគឺថាកូនកំងនេះគាត់ជាប់ចិត្តជាមួយនឹងលីម៉ាហ្នឹងហើយអូខេអរគុណច្រើនអូខេអូខេចាអរគុណឥឡូវចាំមើលទៅមើលសកម្មភាពផ្សេងៗទៀតដែលបងប្អូនយើងគាត់ចង់ឃើញការថត pre wedding ហ្នឹងណាចាអរគុណមែនតើអរគុណអូ10000ទៅអូន10000ចា10000ហ្នឹងឯងគេចាប់ការងាររបស់ពួកបងចឹងតាអូននេះចាអូខេមើលគាត់មើលចាឃើញចឹងណាដល់ពេលចេញរូបមកបណ្ដឹងអានណាហ្នឹងហើយគាត់តបតែងហ្នឹងគាត់កាតបតែងមកពួកគាត់ចាឥឡូវអរគុណមែនតើបងប្អូនទាំងអស់គ្នាហើយនេះលោកគ្រូចាគាត់ជាជាងថតប្រចាំក្រុមដែរហើយចាជាងថតប្រចាំក្រុមអរគុណហើយខេលីសុខសប្បាយអត់អូនចានេះជាងថតចានេះជាងថតអូខេយើងទៅមើលទស្សនវិជ្ជាខាងក្រៅទៀតបន្ថែមទៀតពេលដែលយើងមកអញ្ចឹងមិនដឹងថាអូស្រុកខ្មែរយើងមិនខ្វះកន្លែងដើរលេងហើយក៏ថតក៏ចាំបាច់ទៅស្រុកគេថតនាំអស់លុយថ្លៃកប៉ាល់ហោះដែរចាពួកយើងមានប្រទេសខ្មែរយើងនេះគឺថាមានកន្លែងដែរពួកគាត់យើងអុកញ៉ាអុកញ៉ាគាត់អាប់ដេតអាប់ដេតកន្លែងគាត់ឲ្យស្អាតអញ្ចឹងណាហ្នឹងហើយនេះយកកាមេរ៉ាបងនោះយកកាមេរ៉ាបងនោះឲ្យថតឲ្យបងមួយមើលនោះកាមេរ៉ាបងនោះអូខេហ្នឹងហើយអុកញ៉ាអុកញ៉ាច្រើនគាត់បានអាប់ដេតកិច្ចការងារនេះនឹងក្រោយខ្ញុំអីឃើញទេស្អាតមែនតែន
បើយើងមើលមកផ្លែយើងស្មានៅស្រុកគេណាងាប់មកផ្លិចមើលសក់អញ្ចេះទៅស្អាតជាងសក់ថតនៅបរិយាកាសហូតបឹងស្នោអូនអរគុណច្រើនចាសុកវិសាលអរគុណខ្ញុំរាល់ថ្ងៃហ្នឹងគឺថាយើងធ្វើកិច្ចការងារប្រចាំថ្ងៃរបស់យើងហ្នឹងគឺទី1ច្រៀងហ្នឹងឯងជាចម្បងច្រៀងខាងផ្នែកសិល្បៈខ្ញុំហ្នឹងថតឲ្យបងមកប៉ុសមើលថតមើលអូខេច្រៀងហើយតមកទៀតថតកុនខ្លះអីខ្លះចឹងទៅកម្មវិធីនៅហាងមាសខ្លះចឹងទៅហើយតមកទៀតការងារប្រចាំថ្ងៃរបស់ខ្ញុំអត់ទេមកអស់ថតបានអត់ចាញ់បាទចាញ់អញ្ចឹងបិទទៅអញ្ចឹងអូខេនេះនេះហើយបងឲ្យបងនេះអញ្ចឹងបិទវិញអានេះយកនេះវិញនេះអឺបន្តមកទៀតគឺពួកខ្ញុំថតអញ្ចឹងទៅមានកម្មវិធីមកមកឲ្យបងអឺពួកខ្ញុំមានកម្មវិធីច្រើនអញ្ចឹងណាដូចថាតាក់ទងនឹងសម្អាងការថត pre wedding អឺអូខេមានអឺដូចមានអូខេមានអឺមានធ្វើការអីតិចតួចបន្ថែមថែមទៀតណាចេះថាឲ្យតាបានធ្វើម៉េចឲ្យបានចំណូលចឹងណាទាំងដើម្បីកុំឲ្យទំនេរកុំឲ្យទំនេរកុំឲ្យទំនេរអរគុណច្រើនទៅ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 ស្អែកខ្ញុំទៅហីអឺមិនស្អែកទេអឺជុំច្រឡំស្អែកជុំនឹងខ្ញុំទៅហីចាជុំបាទបាទចាអូខេហ្នឹងហើយចាប់ជើងហ៎ហេឡូអឺមិញមិញឆ្លើយតបជាមួយនឹងអ្នកខាងសួរខាងលើអូន pre wedding នឹងវីដេអូប្រហែលនៅក្នុងពេញតម្លៃ1000អូនថតហើយទៅដល់តាមខេតយើងយក1500ចា1500 pre wedding ស្អាតមែនតាអូស្អាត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 ខ្លាំងហ្មងតែមុខរៀងខ្មៅតិចបើប្រសិនជាមកអញ្ចឹងវិញពីនោះមកវិញមើលពីនោះមកវិញមើលអូខេស្អាតមែនតើនៅកន្លែងនេះបងប្អូន pre wedding ឯងមកនេះមកស្អាតមែនតើអាកបោបងអាកបោបងកបោបងអូខេអូខេចាំផ្លិតអគ្រាគ្រាបងអាហៅមកឲ្យមកចាំអានចាបងនៅពេញហួតអូនពៅបងនៅពេញហួតអេឡូហេឡូហេឡូហេឡូបងប្អូនដល់បានឆ្លើយតបទេសូរីចាអត់បានឆ្លើយតបទេពួកអីរវល់ចារវល់អាឡៃនិយាយរវល់ថតរូបផ្លែតមកមកចាអូខេអូខេស្អាតអរគុណអឺហឺតិចតិចប្រហោះរូបឲ្យមើលស្អាតស្អាតមែនតើហ្នឹងហើយ
ពួកអីខ្ញុំមកថតរូបនេះគឺថាយើងមកដូចជាមកផ្ដិតយករូបភាពដែរទុកថតទុកចាក់ផ្សាយរាល់ថ្ងៃចាហើយនេះកូនកំមុំកូនកលាស់ខ្ញុំមកថត pre wedding កូនកលាស់កូនកំមុំនៅបរិយាពេញហួតបឹងស្នោចានេះក្រុមការងារចាឃើញទេឃើញទេឃើញទេបងប្អូនចង់តាក់ទងមកលេខទូរស័ព្ទ012 222 221នេះកូនកំមុំនោះកូនកំឡោះកូនកំឡោះនៅឈើកលៀនជាងហ៎ចាតែជាងថតអូខេអឺហឺអូខេអង្គុយហ្នឹងហើយចាជាងថតចានេះជាងផាត់មុខចាពីរនាក់បង្ហាញឲ្យអស់កម្លោយថាខាត់សុខឹមហ្នឹងចិត្តអាក្រក់បង្ហាញឲ្យមុខខ្លួនឯងបង្ហាញតែមុខខ្លួនឯងអត់បង្ហាញមុខខ្លួនថតផងឥឡូវបង្ហាញអស់ហើយកូនកន្លះកូនកំមុំអីមកអែមចាំមើលខ្ញុំទៅមកចាំមើលតិចទៀតខ្ញុំចេញទៅក្រៅខ្ញុំចេញទៅក្រៅហើយខ្ញុំទៅថតទេសភាពឲ្យបងប្អូនមើលនោះចានៅក្រៅនោះមានស្ពានទូចមួយចាហើយយើងមានកន្លែងដើរពីពីនេះមកហ្នឹងពីកន្លែងនោះមកហ្នឹងពីពីខាងខាងមុខមកហ្នឹងកន្លែងផាត់គេហ្នឹងហ្នឹងហើយមានស្ពានរៀបគេធ្វើស្ពានដែកស្ពានដែកស្អាតហើយនៅខាងនោះមានស្ពានថ្មមួយជារបៀបហើយនឹងមានផ្ទះនៅខាងក្រៅនឹងដូចនេះចឹងដូចដូចប្រទេសដូចប្រទេសអាឡម៉ង់ដូចប្រទេសអាឡម៉ង់ដែលខ្ញុំបានទៅណាហ្នឹងហើយនៅអាឡម៉ង់ដែលខ្ញុំបានទៅចាហើយនៅខាងនោះមានស្ពានឈើមួយទៀតធំហើយមានកន្លែងដូចទូកអីចឹងស្អាតមែនតើហ្នឹងហើយមួយថ្ងៃហ្នឹងថតតែកន្លែងហ្នឹងមួយក៏អែមដែរអូយអរគុណណាស់លុយទៅណាលុយចូលក្នុងមាត់ហ្នឹងកឹបកឹបហ្នឹងអើយអរគុណចាអរគុណមែនតែនបងប្អូនដែលបានចូលមើលអើយជួយแชร์មួយផងណាដើម្បីឲ្យបងប្អូនគាត់បានដឹងចាពួកខ្ញុំអត់ទ្រាប់ប្រហោះ Facebook ឬមួយក៏ Live Facebook ថាជេអីហេចាពួកអីតកាណាយើងប្រើពាក្យជេពាក្យអីចឹងវាបង្កើតនៅភាសាមួយគេហៅថាគេហៅថា update នៅពាក្យអសរោះដើម្បីឲ្យក្មេងៗគាត់យកតាមពួកអីអ្នកខ្លះកាត់ពាក្យជេដាក់ TikTok ទៀតខ្ញុំមិនមែនថាបន្ទុយប្រអាក់អ្នកទាំងអស់គ្នាដែលធ្វើហ្នឹងឯងប៉ុន្តែបើសិនជាអាចកុំធ្វើអញ្ចឹងវាល្អដល់សង្គមជាតិយើងផងចាបើយើងចេះតែជេគ្នាចេះតែបង្កើតការជេទៅដើម្បីបង្កើត view វាអត់ល្អប៉ុន្មានដែរទេចាសម្រាប់ខ្ញុំឯណាហ្នឹងសម្រាប់ចិត្តខ្ញុំឯហ្នឹងខ្ញុំមនុស្សខ្ញុំចូលចិត្តនិយាយត្រង់អញ្ចឹងហើយខ្ញុំអត់ចូលចិត្តវិកវេអីទេហេឡូអូនសំឡាញ់សុខសប្បាយអត់យាយយេយាយយេចាំថ្ងៃណាមកថតសំអាងការឲ្យបងមួយយាយយេអូខេតាមខេត្ត4000ហើយមានអាហ្នឹងឆាកមាត់ឈុំបើសិនយកឆាកធំហ្មងហើយមានតារាទៅចូលរួមអីបន្ថែមទៀតអាហ្នឹងប្រហែលជា10000តិចតួចអីបន្ថែមពីលើហ្នឹងទៀតចាអរគុណច្រើនណាស់អូនអរគុណមែនតើបងប្អូនច្រើនចាដែលបានជួយជ្រោមជ្រែងការងាររបស់គ្រួសារខ្ញុំតាំងពីដើមរហូតដល់ពេលនេះហើយក៏នៅតែបន្តការគាំទ្របន្តទៅទៀតហើយអរគុណដល់គ្រប់គូកូនកំឡោះកូនក្រមុំដែលបានផ្ដល់កិត្តិយសដល់សម្អាងការរបស់ខ្ញុំណាចានេះខ្ញុំថតនៅបរិយាពេញហួតបឹងស្នោគឺស្អាតមែនតើចានៅនេះអូនស្អាតមែនខ្ញុំនិយាយមែនខ្ញុំបាត់មកស្ដាយក្រោយនេះប្តីបបួលថាមកអត់ខ្ញុំអត់ចង់មកដែរដល់ពេលឥឡូវមកអូយសុបាយចាដូចមានអារម្មណ៍ថាត្រជាក់ត្រជាក់ចា
ចាកន្លែងនេះប្រហែលជាគាត់ធ្វើ park ឬមួយក៏ធ្វើសួនអីស្អាតរបស់គាត់មែនចាចាអរគុណហើយអូនដែលបានជួយ share ហើយចំណេះដឹងទូទៅបើសិនយើងរៀននៅសាលាវាអស់ហើយក៏ប៉ុន្តែបើយើងរៀនចំណេះដឹងទូទៅផ្នែកនៅក្នុងសង្គមសិក្សាសង្គមទូទៅទៀតយើងបានស្គាល់មនុស្សកាន់តែច្រើនអតិចរិតមនុស្សកាន់តែច្រើនបានយើងដឹងថាការដែលយើងកើតជាមនុស្សសំណាងហើយដែលយើងកើតជាមនុស្សហើយមានការចេះដឹងនៅក្នុងខ្លួនរបស់យើងយើងចេះដឹងល្អអាក្រក់រាក់ជ្រៅខ្មៅសអញ្ចឹងណាយើងដឹងអញ្ចឹងណាចាអញ្ចឹងហើយយើងដូចថាការបង្កើតចំណេះបន្ថែមមួយទៀតគឺយើងកាត់បន្ថយនៅពាក្យអសរោះនៅក្នុងចិត្តហើយនៅក្នុងមាត់របស់យើងដល់ពេលដែលយើងហាទៅអញ្ចឹងណានៅពេលដែលយើងប្រើតែពាក្យជេរពាក្យបចោលពាក្យបន្តិចអីចឹងទៅវាធ្វើឲ្យសិលធម៌ក្នុងសង្គមយើងក៏វាធ្លាក់ចុះដែរចាប៉ុន្តែមួយទៀតជាសិទ្ធិរបស់បងប្អូនទេបើសិនបងប្អូនថាអេសិទ្ធិរបស់ខ្ញុំចង់ជេរចង់បចោលណាស្រេចចិត្តខ្ញុំអើទេធ្វើទៅមិនអីទេអានេះខ្ញុំទេណាសម្រាប់ខ្ញុំទេចាអូយស្អាតមែនតែធាត់ខ្ញុំធាត់ណាឥឡូវខ្ញុំឡើង1គីឡូ6គីឡូហើយដឹងធ្វើមកទេឥឡូវមានអ្នកធ្វើម្ហូបមានអ្នកហាងបាយហាងអីចូលមើលមកគោកមកដីនេះហើយអត់ហ៊ានទៅញ៉ាំទេពួកអីធាត់ពេកធាត់មែនតែនធាត់រហូតដល់ថ្នាក់លែងចង់មើលខ្លួនឯងឥឡូវនិយាយប្តីលែងក្បាលចោលហើយតែសារធាត់ពេកបងនៅពេញហួតអូនបងនៅបរិយពេញហួតមកថារបស់មកប៉ះទេមើលនេះអូខេចាណាโอเคឥឡូវបងប្អូនចាំផ្លែណាខ្ញុំថតមកប៉ុកសិនអូខេមើលខ្ញុំថតខ្ញុំកាច់ style ឲ្យមើលអូខេស្អាតមែនតើអូយចាំមើលតិចតិចប្រហែលមើលចាប្រហែលមើលអូយអរគុណណៃអរគុណអូយធាត់ខ្លាំងណាចាធាត់មែនតើធាត់ឡើងឡើងចង់មើលខ្លួនឯងហីរើសតាអូនរើសរហូតតាបើបងដូររហូតតាបងអ្នកផាត់មុខស៊ីសងលើកូនក្រុមគាត់ចង់បានណាគេចឹងណាចាហើយពេលគាត់ចង់បានណាគេចឹងយើងយកឲ្យគាត់ចឹងណាហ្នឹងហីអរគុណណៃអូនខាងងាររហូតហ្នឹងចាខាងងារហោះហាយរហូតអូនតែអត់ទេខាងងារពួកបងហ្នឹងហើយចាឥឡូវមើលកូនកន្លោះកូនក្រមុំកាត់ថតនៅកន្លែងនេះហើយ56ចាំដល់ពេលឈុតក្រោយយើងដូរពណ៌ក្រែមកអូន
យើងដោពណ៌ក្រែមហើយឈុតក្រោយដោតាអូខេហ្នឹងហើយដោពណ៌ក្រែមឈុតក្រោយយើងដោពណ៌ក្រែមចានេះបងប្អូនមើលនេះខ្ញុំបង្ហាញបងប្អូនមើលហេព្រះតោក្រៀអរគុណច្រើនអូនអរគុណហត់នេះនេះអូយឥឡូវតានេះនឹងផ្លិចអើផ្លិចប្រាននេះនេះអូយចាអរគុណមែនតើសុស្ដីមិនភ័ក្រចាបងប្អូនតាទួតយាយទួតចាក្នុងសង្គម Facebook ទាំងអស់ដែលកំពុងតែមើលការ live របស់ខ្ញុំរៀងអញ្ញែញ៉ៃតិចហើយចាពួកអីអ្នក live នឹងកំពុងតែរស់ still thought ចារស់ still thought នេះនឹងក្រៅខ្នងខ្ញុំនេះបងប្អូនឃើញអីហ៎ចាមិនឃើញអីហ៎ស្អាតមែនតើនេះហ្នឹងហើយនេះមើលមើលបងប្អូនចាប់អារម្មណ៍មកមកថតមកហ្នឹងហើយកន្លែងគាត់ស្អាតណាស់ដូចនៅស្រុកគេអញ្ចឹងកន្លែងខ្ញុំដើរមកផ្ទះម្ខាងទៀតឯងដើរមកឆ្លងស្ពានណាគាត់មានធ្វើអូមួយឆ្លងស្ពានមកគាត់មានកន្លែងគាត់ស្អាតមែនតើហ្នឹងហើយអូយលោយមែនតើចាចេមានព្រលឹងណាឥឡូវអូយហ្នឹងហើយអូននៅព្រលឹងរហូតដល់ថ្នាក់បងលែងចង់ហ៊ានមើលខ្លួនឯងចង់ខ្លាចចង់ហើយយាយប៉ាមកឡាយមួយគ្នាសិនម្នាក់នេះនេះម៉ាក់កូនក្រមុំអត់ទេអត់ទេតែនេះម៉ាក់កូនក្រមុំបងប្អូនមើលនេះអូយម៉ាក់កូនអត់ម៉ាក់កូនក្រមុំមកក្មេងមែនតើហើយកូនឡើងក្រមុំស្ដោកហើយកូនកន្លោះក្រមុំហើយខ្ញុំមកគួរណាតែខ្មាស់នេះពួកអីនៅមានកូនទូចឡើយចាហើយគាត់នេះដូរលុយនៅម្ដុំលូ5យើងបងប្អូនត្រូវការដូរលុយដូរកាក់អីនៅនឹងមកពួកអីពួកគាត់អ្នកលោកអង្គលោកអីទៀតត្រូវការទិញអង្គទិញអីនេះឥឡូវការជើងត្បូងមកចាឥឡូវអូខេឥឡូវម៉ាក់កូនក្រុមគាត់គាត់គ្រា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 អើយនេះមកឡាយតិចមកឡាយមកឡាយកូនកន្លោះកូនក្រុមឲ្យគាត់មើលឲ្យបងប្អូនយើងមើលតិចគាត់កំពុងតែចូលមើលច្រើនអូខេឥឡូវខ្ញុំឲ្យបងអូនខ្ញុំបន្តទៀតខ្ញុំនិយាយមួយម៉ាក់កូនក្រុមមកផ្លែតចាអរគុណអើឡាយបន្តឡាយបន្តអូខេណែនេះអត់ត្រង់ទេបងណែអាចនេះមកនេះមកនេះជើងនៅខ្មិចបាទណែចាំពីមុំមុំមុំណែដែរអូខេនេះយីម៉ាប់ទៀតណាម៉ាប់ទៀតឡាយទៅម៉មនេះលោកគ្រូខាងក្រុមគាត់មានច្រើនក្រុមណាគាត់បងកូនកំមបងកូនកំមចាំចាំមេកអាប់មកឡាយរូបរូបមែនជុំបាទរូបមែនព្រោះមែនចឹងនឹងមួយរបស់មួយប៉ែចង់បានក្រុមតន្ត្រីលេងនៅនយដៃគូរកតាគ្នាយកផ្លែមកការចូលអេអូនខ្ញុំទីខ្ញុំទីអត់មានអីទេអូនកូនតាយអីក
ុណអរគុណអរគុណខនណាពេញហួតពេញហួតពេញហួតទៅពេញហួតមានរหัสទឹកមានអីណាស្អាតហ្មងលោកខាងឯដែរលោកលោកគួយលេងឯលោកលោកធ្វើលេងលោកពីរតម្រៀនជាងថតថ្មីថ្មីនេះនិយាយរួមជាងថតថ្មីថ្មីអត់សូវមាត់ទេប្រាំងអត់គ្រាសុខសบายទេបងសុខសบายនៅណាលើនាងមានមកមានកន្លែងនឹងបើយកបើយើងចង់ទៅថតបានតើបានតើគឺគេរេចិនអរគុណតាមខេតតាមខាន1500ឡើង1500ឡើងតម្លៃចាប់តាមឆ្ងាយបង1500ហ៎ហ្នឹងហើយ1500តាមចិត្តតាមឆ្ងាយទៅព្រះវិហារអូនអញឥឡូវនៅកន្លែងនៅឆ្ងាយមែនដល់ព្រះវិហារនាងកាន់ណាទៅយកនេះអីនេះអីអូរត់ទៅរត់ដាក់ដាក់លើដាក់លើដាក់លើទៅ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 ស្អាតមែនដូចនៅស្រុកគេចឹងនេះមានស្ពានមានអីអូតាមក្រោយចាដែរចូលបងគេយកមួយបាទយកបងទៅលេងបានជុំគ្នាអីគេដែរ1 2 3អូរស៊ីដែរបងនៅក្នុងបាយធ្វើគេនៅក្នុងរស៊ីអេបើទៅអោវាទៅបាទស្អាតកន្លែងនេះស្អាតហ្មងកុំខាន់កុំខាន់ណូថតរឿងអ្វីទៅគាត់ថតគេការតាអីគឺថត pre wedding កូកឡោះកូកមុំអត់ថតរឿងហងទាំងសំអាងទាំងអ្នកថតចិត្តមិនដែរអង្គតាវិញគឺគាត់ដល់ណាវិញគាត់នៅដល់ណាចឹងគាត់នៅដល់ណាវិញអីទាំងសំអាងទាំងជាងថតទាំងសំអាងជាងថតគាត់នៅប្រាប់ទីតាំងមកបានស្រួលប្រាប់ទៅឡើយនៅណានៅនៅពេញហួតបឹងស្នោលោកបាយអូលោកបាយនឹងដាច់ហ្មងនឹងដាច់ហ្នឹងគាត់ដល់ហើយដល់ហើយអាមកគោកន្លងចង់ឆេះនេះពេញហួតបឹងស្នោបងពេញហួតបឹងស្នោហេកាជិះឆេះ
កុំទៅហៅថាកូនកុំទៅទៅណាទៀតជើឈើលើទៅហើយមកលើគេលើទៅខ្លួនគាត់លើគាត់នៅឆ្ងាយពូអើយចាំពេលគាត់មកវិញចាំគាត់តបចាំខខទៅសួរជិះរៀងបាលីម៉ាអូនអរបងបងខ្ញុំសុំសុំបងបងសុំស្រីបងបាទស្អាតកោះកុំក្រុមការងារបាទក្រុមការងារបាយជាប់ចឹងអត់ខ្លាចគេចៃជួយទៅខ្វាយគេកូនណៃស្ដីអ្នកកោះកងអូអ្នកកោះកងទឹកទី1កាន់ឡាយពេញហួតផ្ទះស្អាតស្អាតកាន់ដៃគ្នាមែនហ៎ហ៎កាន់ដៃគ្នាហ៎ប្រាណប្រាណអូបាអណ្ដាអើយខ្ញុំមិនដែរដើរហងប្រាណកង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 លោកទៅសួរចាយហត់នៅចំឡងណាណាជិះភាពស្អាតណាទៅលើពេញហួតបងស្នោបងនៅណាហ្នឹងបងនៅពេញហួតអូនៅពេញហួតចាំទៅសុំមើលកូនរបស់មុំកូនកន្លោះសុំមើលកូនរបស់កន្លោះនេះកូនកំងកូនកន្លោះតាមមើលសភាពនិយាយគ្នាលេងខ្លះខ្លះមួយពុកម៉ែបាទបាទអូរំខានបងបងខោទៅបង្ខំមិនអត់ហ្នឹងបងខោទៅបង្ខំហ្មងទៅអូខេខោទៅគាត់ហ្មងល្អហ្មងស្រួលនិយាយគ្នាឆាប់ត្រូវបងកាន់ឡាយបងពេញទៀតតែអុកមើលឡាយលើកទី1ដែរដូចគ្នាអូខេខ្ញុំលើកទី1ហើយជីវិតតែកាន់ឡាយគេអូអត់ទៅចិត្តទេខ្ញុំតិច0012បង012 2 2ក្រេ221 25ដើម1ចេះស្រួលចាំលេខបង្គីម012នេះគាត់មកវិញបាទគាត់មកវិញបាទគាត់ទៅតន្តោងាយឆ្លៃកោះកងសួរតម្លៃកោះកងទាំងថតទាំងសំអាងដែរមែនទាំងសំអាងអូខេឥឡូវមកជួបមេវិញឥឡូវមកឥឡូវណាគេសួរសួរអីសួរអឺសំអាងការទៅដល់កោះកងមួយឈុតរបស់ខ្ញុំ10000ចា10000ហើយអត់មានថត prewedding ទេបើចង់ថត prewedding ទៀតអាហ្នឹងថែមតម្លៃលើហ្នឹងទៀតដោយសារអីដោយសារតាមទីតាំងថាទីតាំងណាប្រមាណទីតាំងណាប្រមាណចឹងណានៅក្នុងពេញផ្សេងនៅខេត្តផ្សេងចឹងណាចាអឺបើសិនបងប្អូនត្រូវការកុំភ្លេចតំណែងតំណងមកចា
លេខទូរស័ព្ទខ្ញុំខ្ញុំមានប្រហោះរួចស្រាប់ហើយចាអឺសំអាងការរបស់ខ្ញុំទៅតាមខេត្តក៏ទៅបណ្ដាប្រទេសក៏ទៅដែរដោយសារអីដោយសារថាឲ្យតែមានអ្នកជួលចាទៅប្រទេសណាក៏ទៅដែរតែថាជួលទៅហ្មងអែមហ្មងហឺនេះកូនកន្លះកូនកំមគាត់កំពុងតានៅថតបន្តទៀតនេះនោះនៅនោះចាកន្លែងនោះទេសភាពនោះស្អាតមែនតែនហ្នឹងហើយអូខេ Hi Hello អូនសុខសប្បាយដែរលេខបង012 222 221អូនបើ012 222 221អឺអូនឯងណាគេបើណាគេចាំខ្ញុំអត់បងណាគេអូនអូនណាគេជួយប្រាប់បងតិចមើលហាឡូសួស្តីប្រិយមិត្តបងប្អូនជាទីរាប់អានខ្ញុំកំពុងតែនៅកន្លែងគេហៅថាបុរីពេញហួតបឹងស្នោថតកូនកំឡោះកូនកមុំដែលគាត់ត្រូវរៀបអភិវានៅក្នុងខែ11ហ្នឹងហើយហើយក្រុមការងាររបស់ខ្ញុំគឺក្រុម Brandname HD ហ្នឹងគាត់កំពុងតែរៀបចំថតកូនកំឡោះកូនកមុំនៅកំពង់ចាមអូនណកំពង់ចាមអឺតម្លៃប៉ុណ្ណឹងដូចគ្នាដែរអូនចាតម្លៃប៉ុណ្ណឹងតែមានឱកាសភ្លេងខ្មែរលោកអាចារ្យជាងថតអឺមានភ្លេងមានល្បាំជុនពមានបងតកាត់សក់ហើយមានជ្រៀងពេលល្ងាចមាន Dancer ពីប៉ោះហងមាសចាអញ្ចឹងណាអូនចាឲ្យក្រុមតកូលខាត់បងអូនចាហើយជៀងមានជៀងប្រុសជៀងស្រីអូនចង់បានជៀងមួយណាក៏បានដែរអត់អីទេចាអូសួស្តីអូនេះឆាតអូយអរគុណនួយស្អាតដូច16ហែចាយលើឈាមឡាចាយលើឈាមហ៎កុំថាឲ្យកុំថាដល់យុ16អីឥឡូវឡើងអឺចាស់ហើយគេគាត់បានសក់យូរហីសង្ស័យមកពីសក់បាក់ចាញ់បោកសក់សេះទេអីហ៎ណាអូនចង់ចាញ់បោកសក់សេះចេះទេអីអង្គុយសិនកុំឲ្យបបាក់ទៅចែកគ្នាហេឡូអូនចាហេឡូហេឡូអញ្ចឹងអូនអូនឯងនៅណាដែរកូននៅណានៅណាបើស្អាតរហូតអរគុណច្រើនអូនអឺណូម៉ូណូមេកអាប់ណូម៉ូណូហ៎ម៉ូណូចាំថ្ងៃណាផាត់មុខឲ្យចេះម្ដងមើលអូនអរគុណសុខសប្បាយអរគុណច្រើនអរគុណអញ្ចឹងបើសិនបងប្អូនត្រូវការតំណែងតំណងអីលេខទូរស័ព្ទរបស់ខ្ញុំ012 015 095 099 222 221ច្រកគួរឲ្យស្រឡាញ់ណាបងណាសោះអរគុណអរគុណឯពៅបងក៏ស្រឡាញ់អ្នកទាំងអស់គ្នាដែរដូចគ្នាហើយក៏មិនចេះស្អប់គេដែរតែបើស្អប់វិញគឺប្លុក Facebook ចោលដល់ជិលឃើញហើយជាប់គេអាទេ Steven Sam Hello ប្រហាក់គ្នាចាស់ទៅកំពង់ធំក៏អញ្ចឹងដែរអូអញ្ចឹងហ៎ជ្រៃនឹងម៉ែចែកឲ្យមានអញ្ចឹងទៀតហៃឡូបងអង7សុខសប្បាយអត់អង7ឯងឯងមុនឮថាទុកកូនណាទុកកូនជាមួយអីទឹកអមិនទេដូចជាទឹកអញ្ចឹងហ៎012 099 222 221 012អូនហើយ012 099ផ្សេង012ផ្សេងអញ្ចឹងហ៎ណា
2022 2021ហ្នឹងហើយលេខដូចគ្នាគ្រាន់តែថា012 015ចាំបងហៅផាត់យូរហើយអូខេមើលឥឡូវបងលេខលោកសិនអឺចាំមើលបងតេចាំបងតេចាំបងតេអូនឯងវិញសុគ្រីសុគ្រីរក្សាសម្រាមសុគ្រីសម្រាមយើងនេះហ្នឹងណាសម្រាមបោះចោលសម្រាមនៅក្នុងធុងសម្រាមអរគុណអរគុណបងប្អូនមិត្តភក្តិបងប្អូនទាំងអស់គ្នាដែលបានគាំទ្រការងាររបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយតាំងពីដើមរហូតដល់ឥឡូវមែនតាំងពីដើមរហូតដល់ចប់ឯងអត់ដល់ចប់ឯងនឹងមិនតខានជួបគ្នាយូរណាស់ក្វៃម្លេះទេព្រះអើយតើគេអ្នកខ្ញុំតែអីឬក៏គេទៅបានសុខដល់ស្រុកដល់ទីកន្លែងថ្មីធ្វើឲ្យហារតីគេប្រែប្រួលអង្គចាពេលនេះបងអើយយើងបែកគ្នាតែចិន្តាអូនចាំទួងបីយូររាប់រយខែឆ្នាំអាយុ39ណាអូនបងឆ្នាំហ្នឹងក៏អូននៅចាំបានសាច់រឿងអើយអត់ទេ39ណាអូនកុំចង់ប្រូបាយប្រាក់គីឡូអីបងស្រោនេះស្រោគីឡូហ្នឹងតែមួយតែមួយមែនទេມັນស្រោមិនខ្មិចបើកាលពីមុនខោ30ឥឡូវ32ឯហ្នឹងអញ្ចឹងរៀងស្រោហើយធម្មតាខ្ញុំគិតថាអត់ទិញខោឡុងដូចគីឡាអញ្ចឹងរហូតតែថាស្រោគីឡូទិញខោឡុងឡុងហើយនាំគ្នានិយាយអើយដូចស្រោគីឡូតែអំពិតទៅថ្លឹងម៉ែ56គីឡូឥឡូវខាត់សុខឃីមដែលដល់ប៉ុណ្ណឹងឯហ្នឹងហើយទឹមលើកទី1ឯដែលឡើងគីឡូដល់ម្លឹងនឹងឃើញគ្រាកោយដៃសង្សារអរគុណច្រើនហើយអូនអរគុណរយឆ្មាំងអីអូនយើងទោះបីបងជាអ្នកសិល្បៈប៉ុន្តែបងក៏ជាខ្មែរដូចគ្នាដែរតាយើងឈាមជ័រតែមួយតាបើអូយជាងថតនឹងគូតធំមកជាងថតហ្នឹងយករួមជាងថតនឹងគូតធំសាច់ដុំធំដៃធំចាកូនយករួមធំហ្មងអូអូនបើសិនយកអញកាត់សាកមើលហើយយើងគៀបវាផ្លុំវាអញ្ចឹងមកអូនស្អាតហើយអើហេឡូនឹងឃើញគ្រាកោយដៃសង្សារស្នាមដងហើមឆ្លើយអូដាក់ដ្រូនមកខ្លាំងនេះអាប្រាំងចូលត្រូវណាប្រាំងដាក់ត្រូវមកខ្លាំងពីចៅថាគូថ្ងៃហ្នឹងអូយបានថាគូចូលមើលនេះជានិស័យល្អរបស់បងហ្នឹងជានិស័យរបស់បងហ្នឹងចាលើកបងមកលើកមើលកូនកុំមុំបងបងគ្រូហើឈរពីនេះៀបឈរពីនេះអន់ចិត្តទៅអូយអូនសំឡាញ់បងមានបានទៅលេងទៅនៅឡាថតកូនកំមុំថ្ងៃនោះណា
ឥឡូវនឹងថតទៀតនេះតែថ្ងៃនេះថតនៅក្នុងពេញម្ដងសុខសប្បាយអូនថាគូបងសុខសប្បាយតើនឹកណាស់ហើយអូនឯងមានបានទៅមើលអានេះអូនមានបានទៅមើលអាក្រុមការងារគេទៅក្រេអត់បងឃើញតារាទៅច្រើនណាស់ណាសួស្ដីអូនសុខសប្បាយ pre wedding ចា pre wedding អូន pre wedding កូនក្លាកូនកំមុំនេះក្រុមការងារប្រណាមហ្នឹងចាអូខេតម្លៃសម្អាងបងណោះតម្លៃសម្អាងបងនៅក្នុងពេញ3000អូន3000តែមានមួយសែនដែរណាអូនគ្រាន់តែអត់មានអូខេអាហ្នឹងតម្លៃលេខ2បើលេខ1ហ្នឹងគិតផ្សេងបងនៅនេះតានៅពេញហួតអូននៅពេញហួតអរគុណច្រើនណាស់ណាមិត្តភក្តិទាំងអស់គ្នាបងប្អូនកាត់តអូនទី1វាអត្ថប្រយោជន៍នៃការកាត់សក់ខ្លីទី1គឺវាទាន់សម័យមិនតែសក់វែងអត់ទាន់សម័យទេតែសម្រាប់ចិត្តបងបងយល់ថាដូរម្ដងដោយសារការកាត់សក់នេះវាធ្វើជួយការពេលខ្លះធ្វើឲ្យយើងផ្លាយដែរសក់ម៉ូតសក់បងនេះប៉ណ្ណៃមើលទៅ30ប្រពន្ធដល់16យ៉ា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 ងប៉ណ្ណាប៉ណ្ណាអេអញ្ចឹងហ៎អូខេបានតាអូន